Macah Abdul Matin nơi tai jieng om prerih damnal sdaich Sultan Pruine Hasanal Bulkhai dambei chou rum kech prachum kompul ASEAN leuk ti 43 ning kech prachum kompul peapuan teu ti krong Jakarta prote Indonesia kal pi masal meung ni. Hashtag We Active chivit kan tae rich riey kan tae ruo rawer. ដែលនៅលើបណ្ដាញសង្គម Instagram របស់បុត្រាទី 10 របស់ស្ដេចសុលតង់អង្គនេះបានបង្ហោះរូបភាពពីសញ្ញាក្នុងដំណើរមកដល់អាកាសយានដ្ឋានអន្តរជាតិ Zagano Hatta ដោយត្រង់ទាំងពីរយាងចុះពីយន្តហោះឯកជនចូលដល់ទឹកដីនៃប្រទេសឥណ្ឌូនេស៊ីទាំងព្រះភ័ក្ត្ររីករាយ លោកពេលនេះដែរស្ថិតនៅប្រទេសប្រ៊ុយណេត្រូវបានស្វាគមន៍ដោយរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងនិងព័ត៌មានអាយ៉ាដាមរដ្ឋមន្ត្រីនៅទីស្តីការនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនិងសេដ្ឋកិច្ចរដ្ឋមន្ត្រីក្រសួងការបរទេសនិងភិរៈធិរីនៅស្ថានទូតប្រ៊ុយណេប្រចាំប្រទេសឥណ្ឌូនេស៊ីរួមចាំស្វាគមន៍យ៉ាងកក់ក្តៅថែមទៀតដោយសពមួយដងអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍ពីសំ
ដែលជាបិតាជាច្រើនដងក្នុងដំណើរទស្សនកិច្ចផ្លូវការនានាគូរំលឹកថានេះមិនមែនជាលើកទី1នោះទេដែលរាជបុត្រមានប្រជញ្ញ32ព្រះវស្សាអមដំណើរព្រះបិតាត្រង់ទៅប្រទេសផ្សេងៗកាលពីខែឧសភាឆ្នាំ2028កន្លងទៅនេះត្រង់ក៏ធ្លាប់អមដំណើរបិតាដើម្បីចូលរួមកិច្ចប្រជុំកម្ពុជា-អាស៊ានលើកទី42នៅទីក្រុងឡាបូនបាចូរដ្ឋអ៊ីស្នូសាថេងការ៉ាប្រទេសឥណ្ឌូនេស៊ីម្ដងរួចទៅហើយ ការនោះមុនស្នាយរបស់ព្រះអង្គម្ចាស់បានឆក់ការចាប់អារម្មណ៍ពីសំណាក់អ្នកលេងអ៊ីនធឺណិតឥណ្ឌូនេស៊ីយ៉ាងភ្លុកទឹកភ្លុកដីផងដែរ